ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗស្ងាត់ស្ងាត់ខេមបង្ហាញ MV ថ្មីលើកដំបូងរបស់ខ្លួនលើទឹកដីសហរដ្ឋអាមេរិកដោយដែលប្រិមិត្តបានជៀបរួចមកហើយការពីតារាចម្រៀងប្រុសសម្លេងស្អកលោកខេមជាក់ជាមិនខានតាមរយៈបទចម្រៀងមិនតិចនោះទេព្រមទាំងទទួលបានការគាំទ្រពីសំណាក់បណ្ឌិតយុវ័យនាពេលបច្ចុប្បន្ននេះយ៉ាងខ្លាំងថែមទៀតផងក្នុងនោះប្រទេសដែលលោកខេមបានចេញទៅសម្ដែងរួមមានប្រទេសដូចជាអូស្ត្រាលីកាណាដាសហរដ្ឋអាមេរិកបារាំងជាដើមសុទ្ធតែទទួលបានជោគជ័យយ៉ាងខ្លាំងជាស្ដែងការប្រជុំមិញលោកខេមដែលជាតារាចម្រៀងប្រុសក្នុងផលិតកម្មថោនរូបនេះបានបង្ហោះវីដេអូថ្មីរបស់ខ្លួននៅលើទឹកដីសហរដ្ឋអាមេរិកធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយបទចម្រៀងនោះគឺមានចំណងជើងថា Don't You Know ទទួលបានការចាប់អារម្មណ៍មិនណយនោះទេទាំងសាច់ភ្លេងនិងអត្ថន័យពិតជាលយមែនទែនដែលធ្វើឲ្យអ្នកគាំទ្រលន់មាត់សរសើរមិនដាច់ពីមាត់ព័ត៌មានបន្តទៀតដាក់ចំណងជើងថាសាឡាត់ស្រីឡាំងទំលៃអតីតកាលពី4ឆ្នាំមុនត្រូវផ្ទះឆេះខ្លាយជាផេះតស៊ូងើបឡើងវិញទម្រាំមកដល់បច្ចុប្បន្នប្រិមត្តជាច្រើនប្រកាសជាបានជ្រាបហើយថាកាលពីម្សិលមិញនេះមានករណីភ្លើងឆេះផ្ទះមួយកន្លែងដែលធ្វើឲ្យគ្រួសារស្រែកយំសោកស្ដាយរបស់របរជាច្រើនដែលនៅក្នុងផ្ទះមានមាសប្រាក់ដែលបានសន្សំទុកជាយូរក៏ត្រូវបានអ្នកគិភ័យឆាប់ឆេះទៅបាត់ត្រឹមរយៈពេលដ៏ខ្លីទន្ទឹមនឹងភាពក្តុកក្តួលរបស់គ្រួសារដែលបានជួបហេតុការណ៍បែបនេះតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពកញ្ញាសាឡាត់ស្រីឡាំងក៏បានធ្វើការគាស់កកាយពីជីវិតរបស់ខ្លួននិងគ្រួសារបានធ្លាក់ខ្លួនដល់ចំណុចសូន្យព្រោះតែភ្លើងបានឆេះផ្ទះរបស់ខ្លួនអស់គ្មានសល់ដែលក្នុងនោះនាងត្រឡប់មកបានត្រឹមតែមើលឃើញផ្ទះខ្លួននៅសល់តែផេះឈរយំក្នុងចិត្តឈឺពើតផ្សែរកអ្វីថ្លៃមិនបានគ្រួសារត្រូវទៅនៅក្នុងមណ្ឌលបណ្ដោះអាសន្ននាងក៏ត្រូវនៅឆ្ងាយពីប្អូនគ្រួសារកំពុងក្រផងឆេះផ្ទះអស់ទៀតធ្វើឲ្យកាន់តែមហាវេទនាខ្ញុំឈឺចាប់ខ្ញុំគិតថាជីវិតខ្ញុំលែងមានអ្វីទៀតហើយអស់អ្វីគ្រប់យ៉ាងកាន់តែទទួលបានការមើលងាយពីមនុស្សក្បែរខ្លួនមួយចំនួនមនុស្សចិត្តខ្មៅចាំតែសាច់ចំអកក៏ប៉ុន្តែនាងក៏បានខិតខំតស៊ូគ្រប់យ៉ាងរហូតមកដល់ថ្ងៃនេះដោយមានអ្នកខ្លះបានជួយនាងសំបីតែសម្លៀកបំពាក់សម្រាប់ថតរឿងក៏គ្មានផងនោះទន្ទឹមនឹងនេះដែរនាងក៏បានធ្វើការលើកទឹកចិត្តដល់គ្រួសារដែលបានជួបរឿងបែបនេះកាលពីពេលកន្លងទៅនេះកុំឲ្យមានការបាក់ទឹកចិត្តនិងត្រូវតស៊ូទៅមុខទៀតផងដែរចាស់ចឹងឥឡូវនេះពលិមើព័ត៌មានចុងក្រោយមួយទៀតដាក់ចំណងជើងថាទិដ្ឋភាពខូបកំណើតរបស់ម៉ាក់សែនសូនីតាពោពេញដោយឈុតពណ៌ខ្មៅគ្រប់គ្នាជារៀងរាល់ឆ្នាំតារាសម្ដែងស្រីម៉ាក់សែនសូនីតាមិនដែលខកខានក្នុងការប្រារព្ធធ្វើពិធីខូបកំណើតរបស់ខ្លួននោះទេដែលរូបនាងតែងតែធ្វើជានិច្ចមិនថាធំឬតូចហើយការប្រជុំមិញនេះក៏មិនខុសពីឆ្នាំមុនប៉ុន្មានដែរនាងក៏បានរៀបចំកម្មវិធីខូបកំណើតដូចគ្នាដែលក្នុងនោះតារាស្រីរូបនេះបានអញ្ជើញមិត្តភ័ក្តិរៀងច្រើនជាងមុននិងបងប្អូនរបស់នាងជាពិសេសក៏មានវត្តមានគូស្នេហ៍សំណប់របស់នាងផងដែរមិនតែប៉ុណ្ណោះអ្នកចូលរួមកម្មវិធីសុទ្ធតែតែងខ្លួនជាឈុតពណ៌ខ្មៅដូចជាឆ្នាំមុនដែរព្រោះតែសូនីតាជាមនុស្សស្រឡាញ់ខ្មៅដូច្នេះទើបរាល់កម្មវិធីមានតែពណ៌ខ្មៅម៉ាក់សែនសូនីតាក៏បានទទួលកាដូជាច្រើនពីបងប្អូននិងមិត្តភ័ក្តិរបស់នាងតែចំណែកកាដូដែលបានពីគូស្នេហ៍រូបនាងមិនទាន់បង្ហាញនោះទេថាជាកាដូអ្វីចាស់ចឹងសម្រាប់រឿងរ៉ាវសិល្បៈពី Channel នាងខ្ញុំនៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកនាងជួបគ្នានៅវីដេអូក្រោយៗទៀត